សម្ដេចតេជោហ៊ុនសែនទទួលជួបពិភាក្សាការងារជាមួយសមាជិកការិយាល័យបកនិងលេខាបកក្រុងហូជីមិញនៅវិមានសន្តិភាពនៅរសៀលថ្ងៃទី17ខែធ្នូឆ្នាំ2022សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអាដាមគ្វៀនវ៉ាណេនសមាជិកការិយាល័យនយោបាយមជ្ឈិមបកកុម្មុយនីសវៀតណាមនិងជាលេខាគណៈកម្មាធិការបកក្រុងហូជីមិញចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារមួយចំនួនតាមការឲ្យដឹងពីអាដាមអៀងសផាឡែតជំនួយការផ្ទាល់របស់សម្ដេចតេជោបានឲ្យដឹងនៅក្រៅជំនួបថានៅក្នុងជំនួបនេះអាដាមគ្វៀនវ៉ាណេនបានជម្រាបសម្ដេចតេជោហ៊ុនសែនលើកិច្ចសហប្រតិបត្តិការនិងលទ្ធផលការងារមួយចំនួនដែលសម្រេចបានរវាងរាជធានីភ្នំពេញនិងក្រុងហូជីមិញការងារទាំងអស់នោះមានដូចជាកិច្ចសហប្រតិបត្តិការទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ជំរុញការបើកទីក្រុងនិងសេដ្ឋកិច្ចឡើងវិញបន្ថែមពីលើនោះរាជធានីភ្នំពេញនិងក្រុងហូជីមិញក៏បានធ្វើកិច្ចសហប្រតិបត្តិការលើវិស័យដទៃទៀតរួមមានវិស័យទេសចរការតភ្ជាប់មានហេដ្ឋារចនាសម្ព័ន្ធការបង្កើនទំនាក់ទំនងរវាងប្រជាជននិងប្រជាជននិងយុវជនផងដែរជាការឆ្លើយតបសម្ដេចតេជោហ៊ុនសែនបានសម្ដែងការសាទរចំពោះសមិទ្ធផលទាំងឡាយដែលកើតចេញពីកិច្ចសហប្រតិបត្តិការរវាងរាជធានីភ្នំពេញនិងទីក្រុងហូជីមិញសម្ដេចតេជោហ៊ុនសែនក៏បានផ្ដល់អនុសាសន៍ឲ្យរាជធានីភ្នំពេញនិងក្រុងហូជីមិញយកចិត្តទុកដាក់លើវិស័យទេសចរទាំងផ្លូវទឹកផ្លូវគោកនិងផ្លូវអាកាសសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានជំរុញឲ្យមានការលើកកម្ពស់ការធ្វើពាណិជ្ជកម្មរវាងរាជធានីភ្នំពេញនិងក្រុងហូជីមិញបន្ថែមទៀតផងដែរ។